ណែខ្មួយៗបាត់នឹងគេរំចឹងទេហើយរំមិនវិញមិញចាក់មកមិញរំអីមកម្ដាយនេះអស់ហើយចាំមួយជីវិតមកទៅផ្ទះថ្ងៃក្រោយខ្ញុំចិត្តទៅហេនគូទៅដឹងចៅហើយប្រយ័ត្នងាប់ពងខ្ញុំទៅរៀនសិនទៅអឺទៅចោះកូនទៅរៀនហាមកិច្ចសាលាចាខ្ញុំដឹងហើយអាយរិះសាមកពីណាមិញមកពីណាក៏បានសុថៃគ្រាន់តែឃើញមកនេះក៏ដឹងថាមកពីទេពូលីមដែរនេះមកពីណាថ្ងៃហើយសុថៃមិនល្មែគ្រាន់តែថាយកចែកយកត្រាំពូលីមដើម្បីបានកូនកំមគេអីអញ្ចឹងណាត្រូវហើយស្លាញ់កូនគេត្រូវទីយកចិត្តយកថ្លោបអូនគេអញ្ចឹងឯងទោះជាយកចិត្តយកថ្លោយ៉ាងណាក៏ដោយបើកូនគេមិនស្លាញ់គេមិនបានដែរចាំមើលចាំមើលរើកូនពូលីមមានសង្ស័យធ្វើឯងទៅស្លាញ់កូនគេអីណាឯងណាមិនស្លាញ់អូនដើរលេងមួយថ្ងៃហ៎ហូដើរលេងស្អីទេដើរលេងតែរហូតអីគេនឹងថាដើរលេងរហូតតែវាចង់និយាយថាដើរលេងមួយថ្ងៃនេះទៀតទៅវាអត់សុខណាចុះឡើយខ្លែប្រឡងធ្លាក់វាដែរប្រឡងធ្លាក់អីមួយថ្ងៃសោះហ្នឹងអត់ទេថាអត់អត់ហើយឆ្នាំប្រឡងទី12ផងតោះណាយជើងភូមិមិនណាប៉ុណ្ណឹងប៉ុណ្ណោះសិគេទេបងតើឡើង3អីអញ្ចឹងទៅងូតទឹកស្ទឹងកញ្ញុងស្ទឹងកញ្ញុងណៃណាសំឡូតអូយទៅទៅអីទេស្ងាត់ជាងងាប់គ្រាន់តើល្ងាយវិញឆ្ងាយស្អីគេជិះតមួយម៉ោងជាងទៅដល់ស្ទឹងកញ្ញុងចិត្តទេយើងជិះលឿនតិចទៅជីវាយជីកង់ទ័រ68 68 68ទៅដល់យ៉ាងយូរម៉ោង3ទៅដល់ហើយនៅដល់ហើយត្រូវឲ្យថាទៅដល់ហើយចុះគេច្បាស់ដែរតោះរើឡើងចាប់បានទៅមួយទឹកក្តៅណាចាំអូបបអេកុំហៅប៉ាប៉ាអញ្ចឹងចាំគ្រួយអញទៅដឹងកូនអមសិនចាំហៅប៉ាប៉ាពេលដែរណាហៅប៉ាប៉ាមុនចឹងទេហៅហៅទៅបាអេបើហៅហៅទៅក្រែងលោកបានកូនអមមីអ៊ីនមកអីអត់យ៉ាងម៉េចខ្ញុំខំទិញស្រាវទាំងលីណាកូនកុំមកមួយហ្នឹងទៅឲ្យខ្ញុំបានអីមកវិញមិនស្រឡាញ់ទឹកឲ្យមិនបានឥឡូវយ៉ៃម្ដងទៀតកូនកុំមកមួយហ្នឹងទៅឲ្យបានអត់បានឲ្យប្រគល់ណាអូទៅដឹងទៅបានហើយហើយកូនខ្ញុំឯងកាលណាចេញទៅរៀនម៉ោង5វាចេញទៅរៀនណាអញ្ចឹងមក5ខ្ញុំឲ្យម្ដងទៀតខ្ញុំទៅណាអេពួកខ្មែងឆ្លើយអូននេះជិះមិនមើលចាស់តុំតងអេមីអូនមិញទៅកុំពូលីមមកបរៀនរបស់យកស្អីអញ្ចឹងលីពាកដាលែងហ៎អត់ជួយដរទេចុះមកជួយនេះខែអីផងអញ្ចឹងក៏បានដែរចាំមកទៅណាចាកូនមកពីរៀនវិញហើយអឺល្អអើយកូនខំរៀនខំសោតហើយអ្នកណាជួយមកមិញមិត្តភក្តិកូនហ្នឹងណាពុកមិត្តភក្តិឲ្យដឹងមិត្តភក្តិកុំមិត្តភក្តិរួមសង្សារវើយហើយចាំបងមិត្តភក្តិរួមសង្សារមិនទៅពុកវិញមិនល្អព្រោះថាយើងនៅសិក្សារៀនសោតអញ្ចឹងហើយក៏មានស្នេហាក្នុងវ័យសិក្សាចាំឲ្យខ្ញុំឃើញគេមានសង្សារគ្រប់គ្នាហ្នឹងពុក
អើគេមានមែនទៅមិនខិតដល់មកជុះចង់ជុះតាមតម្រៃអីមកប្រាប់ឲ្យហើយហាមានស្នេហាបងពុកអញមិនអស់ខ្ញុំយកហើយវាអនាគតខ្ញុំអត់ប្តីទេបងអូវិញខ្វះតែកូនមានតែកក់ទៅកូនអញហើយហើយឲ្យតែកូនអញរៀនចប់ទៅដឹងយកមកណាទេពុកពុកឲ្យប្រាប់ទឹកសប្រៃកូនឯងអូខ្ញុំមិនយកទេប្រៃទៅយកតែនេះមែនណាតែអញកំពុងតិចខ្ញុំយកឯងធុញណាអេវិញមានមិនចាស់បែដឹងរួយឲ្យដឹងចាំមកតាមដានវិសិន2 3 1 2 3 4 5 6 7 8 9 ហេអូនមីអូនហើយអត់នាំគ្នាទៅរៀនទៅសោតណាសុខចិត្តមករំ TikTok នៅវាលស្រែវិញអេរឿងរបស់ខ្ញុំតាមិញមានចេះអីអេកូនចៅពីណាគេឯងក៏សំដីចិលឹះបើម្លេះអេកូនម៉ែអើខ្ញុំចៅយាយខ្ញុំនឹងហើយអេជាសោះសោះមកនាំគ្នារំ TikTok បាយស្លុយអីណាអីបាយស្លុយខ្ញុំតាមិញមិនមិញឯងអ្នកបាយស្លុយណាអូអោនេះថាទៅតមកបបែងចឹងហ្មងបាទបើខ្ញុំមានមកឲ្យខ្ញុំតហើយមិញឯងស្អីគេដែរហ្នឹងមកបដៅខ្ញុំហ្នឹងអូមីអូនឯងកុំសើបដែរបដៅខ្លួនពេកហើយអោនោះចាំអស់ចិត្តឆ្នាំចាំនិយាយមួយមិញខ្មួយខ្មួយបាត់នឹងគេរំចាំងតែហើយរំមិនវិញមិញចាក់មកមិញរំមិនមកអេឆាប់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 មិនកាអីនិយាយថាមានស្គាល់ខ្មែង2នាក់ដែលគិតសាលាមកណាត់ជួបគ្នានៅនេះអត់អត់ផងថៃបែបមិនស្គាល់ខ្មែង2នាក់នឹងគិតមករៀនមកណាត់ជួបគ្នានៅនេះសឹងរងថ្ងៃអូខ្មែងសិស្សសាលា2នាក់ដែលថាជិះម៉ូតូទៅវិញទៅមកទៅវិញទៅមកហ្នឹងហើយហ្នឹងហើយថៃអ្នកឯងមានស្គាល់អត់មិនច្បាស់ដែរប៉ុន្តែវាអូនមួយនោះមុខដូចកូនពលីមកូនពលីមដងដងអីមានតាណានមើលអូនឈប់សិនមកអូនឯងដឹងចៃមកវិញមែនមែនខោយណេសូទីអេខាន់តែសូយកគូផងបានហើយគេណាណៃរៀនជាប់បើរៀនជាប់ទៅមិនអេហើយនេះមានចូលទៅដឹងណាណាគេចូលទៅដឹងខ្ញុំអេអ្នកណៃក្បែរហ្នឹងខ្ញុំមិនឃើញផងចូលនេះហូឆ្កែមែនមិនមានរែអឺស្មានតែឆ្កែអេឆ្កែឆ្កែពេញមាត់ហ្នឹងចាប់លីច្បាច់មកអុយមេប៉ុននឹងសុំចង់លីគេអឺមានជាភាសាទឹកខ្វះខ្វះកៅដែរអីយ៉ាងចេះម៉េចទឹកហ្វាហ្វាកៅឆ្ងាញ់សោះអីអូឆ្មាចេះតែស្រាតាមពិតចេះភាសាទឹកហ្វាហ្វាកៅដែរសោះបងប្អូនទឹកហ្វាហ្វាកៅបើបានខ្លះសេអត់រជាឆ្ងាញ់ណាទឹកហ្វាហ្វាកៅមិនត្រឹមតែឆ្ងាញ់ទេមានរង្វាន់មួយសែនរៀល3000រង្វាន់នោះមានរង្វាន់មួយសែនរៀលមែនហើយចាមានរង្វាន់មួយសែនរៀលមែនតើអត់មើលតើអត់មើលតើត្រូវរង្វាន់មួយសែនរៀលមែនណាម៉េចអើយត្រូវរង្វាន់មួយសែនរៀលមែនតើយ៉ាបងមីក៏ចូលរៀនចូលអីហេអូចូលរៀនធ្វើស្អីដើរលេងយកបានវាសប្បាយប្រយ័ត្នប្រឡងធ្លាក់ប្រឡងធ្លាក់ទៅបើអនាគតអូនឯងបើកសាលាដដែលហ្នឹង
មិនប្រឡងចောက်ក៏បើកសាឡនបានដែរទៅកូនពូលីមតើអត់រៀនមកកញ្ញាគ្នាអាយខំសាឡាញ់ទៅប្រាប់ពូលីមសិនអូណូដឹងថាអញ្ចឹងហើយយើងចောက်បាក់ដប់ក៏វាល្អដែរធ្លាក់បាក់ដប់ក៏បានសាឡនបានដែរបានសាឡនគេមិនទៀមទាសញ្ញាបាត់បាក់ដប់មកពីណាអំអំអំកូនអំអាចូលរៀនហើយលុយជួបគ្នាតាមដប់តាមប្រៃយកនៅណាជួយអំទៅមកណូOh no. អូនេះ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 អូយប្រាប់ឲ្យសុផាយថាកុំឲ្យមានស្នេហាក្នុងវ័យសិក្សាមិនទៅលួចញៀនទីអូក៏ឲ្យញៀនចេះការម្ដាយនេះឲ្យហើយចាំមួយជីវិតមកទៅសាថ្ងៃក្រោយខ្ញុំចិត្តទៅហេនគូទៅដឹងចៅឯងប្រយ័ត្នងាប់ប្រាប់ហើយថាកុំឲ្យមានស្នេហាមិននៅតែមែនទៀតចុះបងខ្ញុំស្រឡាញ់គ្នាឯងហ្នឹងពុកផ្ដាច់ចៅផ្ដាច់មិនការទុកគូប្រេងអឺគូប្រេងមិនប្រត់ទេតើឪពុករត់ប្រត់ដល់គ្នាហ្នឹងពួកអញប្រត់ខ្ញុំទៅអីពុកបងខ្ញុំស្រឡាញ់គ្នាឯងហ្នឹងដាច់ខាត់ហាន់តេតងໄວទៀតតើតេតងໄວទៀតកាត់តាចៅចិត្តដាច់ម្លេះពុកបើចៃនឹងដាច់ធ្វើស្ដាច់មិនការហាន់តេតងໄວទៀតឮទៅចាHmm.